ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Daily Cooking Story បងប្អូនថ្ងៃនេះបានមកហូបអីភាសាបាយល្ងាចដែរសម្រាប់ខ្ញុំថ្ងៃនេះបានសាឡម្ជូរចាអញ្ចឹងទៅមើលពីរបៀបខ្ញុំធ្វើទាំងអស់គ្នាណាសម្រាប់គ្រឿងកាត់ឆ្អាបខ្ញុំមានម្ទេសគល់ខុយស្លឹកក្រូចជាមួយនឹងខ្ទឹមសសម្រាប់ម្ជូរខ្ញុំប្រើម្ជូរអំបិលខ្ចីខ្ញុំដំវាឲ្យទូអញ្ចឹងទៅហើយខ្ញុំបង់វាចូលទៅឲ្យហើយហ្មងដើម្បីឲ្យវាចេញជាតិជូរអញ្ចឹងណាសម្រាប់គ្រឿងទេសវិញខ្ញុំអត់ប្រើប្រហុកទេខ្ញុំប្រើតែទឹកត្រីអំបិលស្ករបន្តិចទៅបានហើយសម្រាប់ផ្ទះបងអូនដែលញ៉ាំម្សៅស៊ុបឬក៏ប៊ីចេងអាចថែមទៅតាមនឹងអញ្ចឹងទៅតែខ្ញុំប្រើតែប៉ុណ្្នឹងឯងហើយពេលស្លហើយបងប្អូនកុំភ្លេចភ្លក់រសជាតិទៅតាមចំណង់ចំណូលចិត្តបងប្អូនញ៉ាំអញ្ចឹងណាខ្ញុំនៅសល់ត្រីឡាប់យ៉ាម៉ាកាណាត់អញ្ចឹងអត់ដឹងធ្វើអីមានតែស្លម្ជូរហ្នឹងទៅហើយខ្ញុំអត់បានសោសត្រីទេលើកនេះរដងពេលស្លម្ជូរគឺខ្ញុំត្រូវសោសត្រីចេញសិនដើម្បីកុំឲ្យវាមានពពុះច្រើនเนาะតែខ្ញុំអត់បានសោសអញ្ចឹងទៅត្រូវដួសពពុះនេះចោលព្រោះដើម្បីកុំឲ្យស្លរបស់យើងវាឆ្អាបអញ្ចឹងណាហើយសម្រាប់អំបិលខ្ញុំអត់ស្រង់វាចេញទេព្រោះដោយសារតែខ្ញុំចង់ឲ្យវាជូរជ្រះហ៎ចឹងបងត្រីឆ្អិនអីអស់ហើយយើងដាក់បន្លែសម្រាប់បន្លែបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនសម្រាប់ខ្ញុំមានផ្សិតច្បើងម្ទេសម្ទេសផ្លោកបន្តិចប៉េងប៉ោះបន្តិចផ្កាស្នោហើយនឹងកៅអៅឈូកបងប្អូនចង់ស្លដាក់តែកៅអៅឈូកជាមួយប៉េងប៉ោះក៏បានដែរក៏ឆ្ងាញ់ដែរតែខ្ញុំឃើញវាតំណងហ៎ចឹងខ្ញុំដាក់មុខតិចទៅចង់ញ៉ាំទាំងអស់ចឹងបន្លែដែលវារៀងក្រាស់ឆ្អិនជាងគេគឺមានផ្សិតច្បើងជាមួយនឹងកៅអៅឈូកខ្ញុំបង់ផ្សិតច្បើងចូលទៅមុនគេឲ្យវាឡើងមកបំពុះសិនបានខ្ញុំបង់កៅអៅឈូកចូលពេលយើងបង់ចូលហើយវាពុះឡើងយើងភ្លក់មើលរសជាតិអញ្ចឹងណាបងប្អូនចង់បានជូរប្រៃដុតអីតាមនឹងអញ្ចឹងទៅបងប្អូនថែមថយទៅតាមរសជាតិរបស់អ្នកផ្ទះបងប្អូនញ៉ាំចាប់បន្ទាប់ពីរសជាតិខ្ញុំត្រូវអស់ហើយខ្ញុំបង់បន្ថែមជាមួយប៉េងប៉ោះជាមួយនឹងម្ទេសផ្លោកនឹងចូលព្រោះបន្លែពីរមុខហ្នឹងយើងទុកឲ្យវាលួយវាអត់ឆ្ងាញ់ទេវាអត់ឈ្ងុយទេជាពិសេសគឺម្ទេសនោះវាអត់ឈ្ងុយទេហើយបងប្អូនចង់ដាក់ផ្កាស្ងោរក៏ដាក់ទៅមិនបាច់ដាក់ទេក៏មិនបាច់ទៅសឡមួយមុខនេះបងអូនបង់ជាមួយនឹងជីមវងក៏បានម្រះព្រៅក៏បានដែរខ្ញុំអត់មានម្រះព្រៅខ្ញុំមានតែជីមវងដុសគៀនផ្ទះហ្នឹងអញ្ចឹងខ្ញុំបង់ម្រះព្រៅបង់ជីមវងហ្នឹងទៅស្លនេះងាយស្រួលធ្វើងាយមែនតែនឲ្យតែលាងបន្លែហើយអស់លាងត្រីហើយអស់គឺស្មើនឹងដូចស្លរួចអញ្ចឹងលឿនមែនតែនហ្មងបងអូនកុំភ្លេចសាកធ្វើញ៉ាំអត់អស់លុយច្រើនទេរសជាតិឆ្ងាញ់ហ្មងជាពិសេសញ៉ាំពេលអាមេឃភ្លៀងសិចណាអូយញិចជាមួយទឹកត្រីញិចម្ទេសតិចមកដាក់ខ្ទឹមសតិចមកហើយញ៉ាំជាមួយសាឡហ្នឹងមានឆៃពៅផ្អែមតិចមកអូយអែមបដ ாய் ខ្ញុំអត់មានឆៃពៅផ្អែមមានតែទឹកត្រីញិចម្ទេសចឹងទៅក៏បានតែទឹកត្រីញិចម្ទេសជាមួយនឹងសាឡមួយចានហ្នឹងគឺថាហត់បែកញើសខ្ចាយហ្មងបងអូនឆ្ងាញ់មែនតើហ្មងហើយឡើងតំណងក្លិនគេឡើងឈ្ងុយបងអូនកុំភ្លេចសាកធ្វើញ៉ាំងាយស្រួលធ្វើញ៉ាំជុំគ្នាមេភៀងសិចហ្នឹងគឺឆ្ងាញ់ហ្មងអស់បាយពីឆ្នាំងអត់ដឹងខ្លួនទេចឹងកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាណាអរគុណច្រើនបងអូនទាំងអស់គ្នាជួបគ្នានៅ content ផ្សេងៗទៀតណាបាយបាយ